ធំណាស្នេហ៍ថ្មីលើដីស្នេហ៍ចាស់រឿងខ្លាំងផុតទៅរឿងថ្មីស្ថិតនៅកំពុងដើរងំធំណាស្នេហ៍ថ្មីដីកំពុងធំសង្សារព្រៀងក្រំដំរីជន់ខ្លាព្រះបាទជន់ទុកដីស្រុកជីស្បៃនិស័យស្នេហ៍ក្មេងអោក៏វាក់ឯងពូខាងសាខាស្ពានតែគូចែកខាងព្រំដែនស្នេហាកំពុងថ្មដាជួយចាំខ្ញុំផងសុំទឹកបារាយខ្ញុំស្ដាយខ្ញុំនឹកសូមជួយចាប់នឹករំលឹកស្នេហ៍ស្នងកុំកុំអើយធ្លាប់កោយទ្រូងបងអេលើនួនអងកងផ្លូវគូថ្មីស្រណងទឹកធំអមទូកនឹងអមស្ងួនជ្រៀងរឿងចាំងមានស្ទឹងព្រៃក្នុងជួយចាសូមអនុញ្ញាតគ្រប់លំអរកាយជំរាបសួរទៅកាន់ប្រិមត្តដែរកំពុងធ្វើការតាមស្ដាប់ជាមួយនឹងការផ្សាយរបស់ស្ថានីយ៍វិទ្យុ Speed FM 135 MHz ដែលកំពុងតែធ្វើការផ្សាយចេញផ្ទាល់ចេញពីទីក្រុងស្ទឹងសែនខេត្តកំពង់ធំជាទីគោរពនិងជាទីរាប់អានចាវិលត្រឡប់មកជួបគ្នាខ្សែថ្មីម្ដងទៀតហើយនៅជាមួយនឹងថ្ងៃនេះក៏ដូចជាគណៈពេលវេលាស្មើនេះគឺចាប់ពីវេលាម៉ោង10រហូតដល់ម៉ោង11ពេលព្រឹកណាចាដែរនៅក្នុងកម្មវិធីគឺបងប្អូនប្រិយមិត្តពុកម៉ែក៏តែងតែបានជួបជាមួយនឹងវត្តមានរបស់នាងខ្ញុំសោភាចារួមជាមួយនឹងខាងលោកមានលៀបជាតំណាងឲ្យមកពីខាងក្រុមហ៊ុនសុខសាន្តដីឡូលំនៅឋានចាអញ្ជើញចូលរួមនៅក្នុងកម្មវិធីរបស់យើងមានរយៈពេល1ម៉ោងពេញតែម្ដងដែលជម្រាបជូនទៅដល់ជាមួយនឹងព័ត៌មានអចលនទ្រព្យពីខាងក្រុមហ៊ុនសុខសាន្តដីឡូលំនៅឋានជូនដល់បងប្អូនដែលគាត់មានជាចម្ងល់ឬជាសំណួរធ្វើការតាមបានស្ដាប់ហើយកត់ជាមួយនឹងទីតាំងឬក៏ជាប្រព័ន្ធលេខទូរស័ព្ទពីខាងក្រុមហ៊ុនសុខសាន្តដីឡូលំនៅឋានបានណាបងប្អូនជួបប្រទះទៅនឹងសុខសុវត្ថិភាពទាំងអស់គ្នាណាមិនថាតែពេលទៅនឹងពេលត្រឡប់មកវិញចាកម្មវិធីរបស់យើងដំណើរការរយៈពេល1ម៉ោងគឺតកតងជាមួយនឹងព័ត៌មានចលនាទ្រព្យមួយពីខាងក្រុមហ៊ុនសុខសាន្តដីឡូលំនៅឋានដែលមានជាដីពុះលោលក់ជូនដល់បងប្អូនទាំងអស់គ្នាតំបន់ដែលមានសក្តានុពលជាពិសេសគឺនៅចំកណ្ដាលទីរួមខេត្តកំពង់ធំមានការអភិវឌ្ឍជឿនលឿនច្រើនចឹងបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលគាត់មានជាចម្ងល់ឬជាសំណួរឬក៏ចង់បានជាមួយនឹងដីនៅខាងក្រុមហ៊ុនសុខសាន្តដីឡូលំនៅឋានអាចធ្វើការទំនាក់ទំនងទៅកាន់ជាមួយនឹងទីតាំងចាដែលមានទីតាំងស្ថិតនៅខាងកើតបណ្ដាខេត្តចម្ងាយប្រហែលជា200ម៉ែត្រមានជាមួយនឹងប្រព័ន្ធលេខទូរស័ព្ទក៏មានលេខ017 555 279ចា017 555 279ប្រព័ន្ធទី2គឺ015 555ចា479ណាចា015 555 479និងប្រព័ន្ធទី3គឺ088
ចានេះគឺជាប្រព័ន្ធលេខទូរស័ព្ទរបស់ក្រុមហ៊ុនសុកសានដីឡូលំនៅឋានអញ្ចឹងបងប្អូនដែលគាត់អត់មានជាចម្ងល់ឬជាសំណួរអាចធ្វើការសួរនាំបន្តទៀតបានណាចាអរគុណច្រើនអញ្ចឹងកុំឲ្យខាងលោកមានរៀបរងចាំយូរនេះខ្ញុំនឹងជម្រាបសួរទៅកាន់គាត់តែម្ដងដើម្បីនឹងជម្រាបជូនទៅជាមួយនឹងព័ត៌មានថ្មីពីខាងសុកសានដីឡូលំនៅឋានចាជម្រាបសួរលោកមានរៀបបាទជំរាបសួរកញ្ញាសុភាផងដែរបាទចាជំរាបសួរហើយសុខសប្បាយទេណាសម្រាប់ថ្ងៃនេះបាទខ្ញុំបាទសុខសប្បាយហើយកញ្ញាសុភាវិញថ្ងៃនេះមិនដែរសុខសប្បាយដែរចាសុខសប្បាយតែខាងមាននៀបហ្នឹងដូចជាសុខសប្បាយរៀងភ្ញាក់ចាមានអីហ៎កំពុងតែសេរីបាទចាលឺចាថ្ងៃសូវស្រួលចាហើយបានអាហារពេលព្រឹកអីរួចរាល់ហើយនៅសម្រាប់ថ្ងៃនេះគឺនៅទេបាទដោយសារតែព្រឹកមិញហ្នឹងរវល់បាទដល់ពេលអញ្ចឹងទៅក៏ថ្ងៃនេះគិតថានឹងអាហារពេលថ្ងៃត្រង់តែម្ដងទៅបាទចាប្រយ័ត្នកពើរះបាទមិនអ្វីទេព្រោះពេលខ្លះទៅក៏បានញ៉ាំពេលខ្លះក៏អត់បានញ៉ាំអីចឹងណាហ្នឹងហើយប៉ុន្តែគ្រាន់ថាយើងបានញ៉ាំទឹកយោងដែរបាទចាអត់បានបាយបានទឹកយោងហ្នឹងបានបាយបានទឹកយោងហ្នឹងតែទឹកហ្នឹងទឹកសុតយើងហ្នឹងណាបាទមិនដល់ទឹកមួយទៀតហើយមិនទឹកមួយទៀតទេបាទទឹកមួយទៀតពេលខ្លះទៅបើសិនជានិយាយគ្នាលេងអញ្ចឹងពេលខ្លះឲ្យថានិយាយគ្នាពេលល្ងាចបាទបើនិយាយគ្នាពេលល្ងាចទៅរកផឹកទឹកហ្នឹងទឹកហ្នឹងទឹកហើយហ្នឹងបាទហើយជាមិនទឹកសុតទេបើពេលល្ងាចចាបាទប៉ុន្តែអីទេព្រោះសំខាន់យើងញ៉ាំតិចតួចទៅបាទរបស់អញ្ចឹងយើងកុំញ៉ាំច្រើនបាទចាព្រោះញ៉ាំច្រើនទៅវឹងបាទអរគុណច្រើនហើយខ្ញុំបាទមានលៀបក៏សូមអនុញ្ញាតគោរពជម្រាបសួរមិត្តភ័ក្តិបាទទាំងអស់គ្នានៅក្នុងការ live Facebook ក៏ដូចជានៅក្នុងបណ្ដាញវិទ្យុផងដែរបាទសម្រាប់ការផ្សាយនៅក្នុងស្ថានីយ៍វិទ្យុ Sweet FM 103.5 បាទនេះផងដែរសង្ឃឹមថាបងប្អូនប្រិយមិត្តទាំងអស់នឹងសុខសប្បាយបាទដូចជាយើងខ្ញុំហើយគណៈពេលនេះប្រហែលជារវល់ធ្វើកិច្ចការងារហើយបាទអញ្ចឹងមានន័យថាពេលខ្លះទៅគាត់ធ្វើការបដៅក៏គាត់ស្ដាប់វិទ្យុបដៅអញ្ចឹងទៅបាទក៏អាចនឹងទទួលបានព័ត៌មានបាទផ្សេងក៏ដូចជាពិសេសជាងគេគឺព័ត៌មានតាក់ទងទៅនឹងក្រុមគម្រោងដីឡូបាទគម្រោងដីឡូសុកសានរបស់យើងបាទអញ្ចឹងសម្រាប់គម្រោងដីឡូសុកសានរបស់យើងគឺយើងធ្វើការផ្សព្វផ្សាយដើម្បីផ្ដល់ជាព័ត៌មានក៏ដូចជាដំណឹងជូនទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដើម្បីឲ្យគាត់បានដឹងពីតាក់ទងទៅនឹងគម្រោងបាទយើងមានការបើកគម្រោងពុះដីឡូបាទគម្រោងពុះដីឡូដែលជាប្រភេទគម្រោងដីឡូលំនៅឋានបាទអញ្ចឹងសម្រាប់គម្រោងដីឡូលំនៅឋានរបស់យើងនេះគឺស្ថិតនៅក្នុងសង្កាត់បាទសង្កាត់ដំរីជាន់ខ្លាក្រុងស្ទឹងសែនខេត្តកំពង់ធំតែម្ដងបាទអញ្ចឹងមានន័យថាជាប្រភេទដីឡូដែលនៅក្នុងក្រុងបាទអញ្ចឹងស្ថិតនៅក្នុងក្រុងអញ្ចឹងអតិថិជនបើសិនជាគាត់មានបំណងនៅក្នុងការស្វែងរកបាទកំពុងតែស្វែងរកនៅដីលំនៅឋានដើម្បីសាងសង់ជាផ្ទះឬមួយក៏ជាវិឡាអីចឹងឬមួយក៏សាងសង់ជាបន្ទប់ជួលបាទបងប្អូនអាចមកជួបជាមួយនឹងក្រុមហ៊ុនដើម្បីធ្វើការប្រឹក្សាក៏ដូចជាធ្វើការពិភាក្សាគ្នាដើម្បីដឹងព័ត៌មានលម្អិតតាក់ទងទៅនឹងបច្ចេកទេសក៏ដូចជាជំរើសនៃការបង់ប្រាក់ផ្សេងបាទអញ្ចឹងសម្រាប់អតិថិជនដែលគាត់មានបំណងបាទអាចរុះរាន់ឡើងពីព្រោះថាឥឡូវនេះគឺគម្រោងដីឡូសុកសានរបស់យើងគឺកំពុងតែរៀបចំបាទចាក់ដីបាទជាបន្តបន្ទាប់ហើយដោយដែលខ្ញុំបានជម្រាបជាសំមួយដងអញ្ចឹងគឺក្រុមហ៊ុនរបស់យើងគឺមានការពន្លឿននៅក្នុងការអភិវឌ្ឍក៏ដូចជាពន្លឿននៅក្នុងការចាក់ដីដើម្បីយើងឆាប់បានឃើញនៅដីឡូបាទពីព្រោះថាបងប្អូនមួយចំនួនគាត់តែងតែគិតថាបាទនៅគម្រោងអត់ទាន់កើតឡើងអញ្ចឹងគាត់អត់ទាន់ចាប់អារម្មណ៍ទេទោះថាគម្រោងពុះជាឡូហើយបានគាត់ទិញបាទប៉ុន្តែផ្ទុយទៅវិញបាទខ្ញុំបាទសូមលើកទឹកចិត្តទៅដល់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាបងប្អូនមានបំណងនៅក្នុងការចង់វិនិយោគក៏ដូចជាចង់បានដីបាទនៅក្នុងក្រុងស្ទឹងសែនបងប្អូនឆាប់រុះរាន់ទិញនៅក្នុងដំណាក់កាលនៃការបើកលក់ដំបូងបាទនៃការបើកលក់ដំបូងពីព្រោះថាបើសិនជាបងប្អូនទិញនៅក្នុងដំណាក់កាលបើកលក់ដំបូងបងប្អូននឹងមានឱកាសនៅក្នុងការទទួលបាននៅប្រាក់ចំណេញច្រើនបាទមិនថាតែ
បងប្អូនទិញសម្រាប់លក់ថ្ងៃក្រោយឬមួយក៏ទិញដើម្បីសាងសង់ជាលំនៅឋានទេគឺបងប្អូនអាចនឹងទទួលបានការចំណេញច្រើនដោយសារតែនៅក្នុងដំណាក់កាលនៃការបើកលក់ដំបូងគឺក្រុមហ៊ុនមានការ promotion ក៏ដូចជាមានការលក់ជាការបញ្ចុះតម្លៃជូនដើម្បីលើកទឹកចិត្តដល់បងប្អូនដែលគាត់បានមកទំនាក់ទំនងធ្វើការទិញក៏ដូចជាធ្វើការកក់បាទជាមួយនឹងដីឡូរបស់ក្រុមហ៊ុនដីឡូសុកសានរបស់យើងបាទអញ្ចឹងបើគាត់មកមុនគេគឺគាត់អាចនឹងរើសបាននៅទីតាំងដែលល្អមុនគេបាទទីតាំងដែលគៀកជាមួយនឹងផ្លូវជាតិមុនគេអញ្ចឹងទៅបាទប៉ុន្តែសម្រាប់អ្នកមកក្រោយក៏មិនមែនថាមិនល្អដែរល្អដូចគ្នាតែគ្រាន់តែថាគាត់ត្រូវការជ្រើសរើសបន្តបន្ទាប់គ្នាអញ្ចឹងទៅបាទអញ្ចឹងអ្នកមកមុនគាត់អាចនៅគៀកបន្តិចទៅបាទអ្នកមកក្រោយគាត់អាចខិតទៅបន្តិចទៅបាទអញ្ចឹងវាខុសគ្នាបន្តិចតួចដែរអញ្ចឹងណាប៉ុន្តែអ្វីដែលជាសំខាន់នឹងដូចនៅក្នុងពេលនេះផងដែរគឺខាងក្រុមហ៊ុនមានធ្វើការបញ្ចុះតម្លៃរហូតដល់ 10% នៃទឹកប្រាក់ដែលបានបង់បាទអញ្ចឹងគឺមាន promotion មួយដែលធ្វើការបញ្ចុះតម្លៃ 10% នៃទឹកប្រាក់ដែលបានបង់ដែល promotion នេះគឺការបញ្ចុះតម្លៃនេះគឺរហូតដល់ថ្ងៃទី15ខែវិច្ឆិកាយើងនឹងបាទដើម្បីអបអរនៅក្នុងបរិយាពិធីបុណ្យអុំទូកយើងនេះគឺខាងក្រុមហ៊ុននឹងផ្ដល់ជូននៅការបញ្ចុះតម្លៃជូនអតិថិជនបាទអញ្ចឹងអតិថិជនបើសិនជាគាត់បាទមានបំណងបាទចង់បានហើយគឺរុះរាន់មកបាទខ្ញុំបាទតែងតែចង់ឲ្យអតិថិជនគាត់ឆាប់រុះរាន់ដើម្បីទីមួយគឺគាត់បានទទួលនៃការរើសដីដែលស្ថិតនៅទីតាំងល្អមុនគេអញ្ចឹងណាបាទហើយដល់ពេលទី2នេះគឺគាត់ទទួលបានការបញ្ចុះតម្លៃបន្ថែមបាទពីព្រោះថាដូចបើសិនជាគាត់ធ្វើការបង់ផ្ដាច់ទៅលើគម្រោងដីឡូសុកសានរបស់យើងគឺគាត់ទទួលបានការបញ្ចុះតម្លៃរហូតដល់$800ជាងបាទ$890ណោះបាទបើសិនជាគាត់ទិញនៅគម្រោងដីឡូប្រភេទ B បាទសម្រាប់ប្រភេទ B គឺតម្លៃរបស់យើងគឺ$8,900បាទអញ្ចឹងបើសិនជាគាត់បង់ផ្ដាច់គាត់បញ្ចុះបាន 10% ដែរអញ្ចឹង 10% ក៏$890ដែរបាទអញ្ចឹងគឺល្អមែនតើបាទអញ្ចឹងបងប្អូនគួរតែរុះរាន់បាទហើយមួយទៀតគឺតកតងទៅនឹងមូលហេតុអ្វីបានជាបងប្អូនគួរតែជ្រើសរើសជាមួយនឹងការទិញដីឡូនៅក្នុងគម្រោងដីឡូសុកសានបាទមូលហេតុដែលបងប្អូនគួរតែធ្វើការសម្រេចចិត្តវិនិយោគក៏ដូចជាទិញជាមួយនឹងគម្រោងដីឡូសុកសានរបស់យើងគឺដោយសារតែដីឡូគម្រោងដីឡូសុកសានរបស់យើងគឺជាប្រភេទដីឡូដែលស្ថិតនៅក្នុងទីរួមខេត្តកំពង់ធំបាទអញ្ចឹងគឺទីតាំងចម្ងាយត្រឹមតែ900ម៉ែត្រពីរូបសំណាក់ដំរីជាន់ខ្លាទេបាទយើងជិះតាមផ្លូវជាតិលេខ6មកខាងបលាំងបាទមកខាងបលាំងមកគឺយើងមកដល់ស្ពានត្បូងចាមនៅក្បែរស្ពានត្បូងចាមយើងឃើញធនាគារ AC ដាអញ្ចឹងឃើញធនាគារ AC ដាយើងគ្រាន់តែជិះហួសធនាគារ AC ដាប្រហែលជា50ម៉ែត្រទេបាទអញ្ចឹង50ម៉ែត្រយើងនឹងឃើញច្រកចូលបាទឃើញច្រកចូលជាផ្លូវរដ្ឋដែលផ្លូវរដ្ឋហ្នឹងគឺយើងជិះចូលពីផ្លូវរដ្ឋមកដល់គម្រោងរបស់យើងតែ200ម៉ែត្រទេបាទអញ្ចឹង200ម៉ែត្រយើងនឹងឃើញនៅគម្រោងរបស់យើងគឺធំតែម្ដងបាទពីព្រោះថាគម្រោងរបស់យើងគឺធំហើយយើងនឹងមានការវិនិយោគបាទបន្ថែមទៀតទៅលើការធ្វើជាផ្ទះផងដែរបាទប៉ុន្តែគ្រាន់តែថាឥឡូវនេះគឺនៅក្នុងដំណាក់កាលនេះគឺក្រុមហ៊ុនធ្វើការផ្ដល់ជូនអតិថិជននៅការទិញដីឡូសិនបាទដោយសារតែអតិថិជនមួយចំនួនគាត់សំណុំពរគាត់ចង់បានដីដើម្បីសាងសង់ជាលំនៅឋានដោយសារតែថវិការបស់គាត់នឹងនៅមានកម្រិតបាទអញ្ចឹងគឺគាត់អត់ទាន់អាចមានលទ្ធភាពនៅក្នុងការទិញជាផ្ទះទេបាទអញ្ចឹងគឺគាត់ស្នើសុំឲ្យក្រុមហ៊ុនធ្វើការបើកលក់ជាគម្រោងដីឡូបាទអញ្ចឹងសម្រាប់អតិថិជនដែលគាត់មានបំណងបាទឆាប់រុះរាន់ឡើងបាទពីព្រោះថាសម្រាប់គម្រោងរបស់យើងគឺយើងមានរហូតដល់6គម្រោងបាទប៉ុន្តែឥឡូវនេះគឺយើងបើកលក់តែ3គម្រោងទេបាទអញ្ចឹងមានន័យថា3គម្រោងនេះគឺយើងលក់អស់2គម្រោងហើយបាទយើងលក់អស់2គម្រោងហើយនៅសល់តែ1គម្រោងទៀតទេបាទអញ្ចឹងនៅសល់1គម្រោងទៀតបងប្អូនអាចរុះរាន់មករើស
បាទមករើសបានដោយសារតែជាប្រភេទដីឡូដែលយើងរៀបចំហេដ្ឋារចនាសម្ព័ន្ធបាទស្អាតជូនទៅដល់អតិថិជនតែម្ដងគឺសម្រាប់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងគម្រោងរបស់យើងគឺយើងមានជាប្រភេទផ្លូវបេតុងបាទយើងមានចាក់ជូនអតិថិជនដោយយើងរៀបចំជាផ្លូវបេតុងតែម្ដងហើយសម្រាប់ផ្លូវបេតុងទៀតសោតយើងមានច្រើនទំហំបាទយើងមានជាប្រភេទផ្លូវ8ម៉ែត្រយើងមានជាប្រភេទផ្លូវ12ម៉ែត្រហើយនឹងផ្លូវមេបាទផ្លូវមេដែលស្ថិតនៅក្នុងគម្រោងដីឡូសុកសានរបស់យើងគឺរហូតទៅដល់15ម៉ែត្របាទអញ្ចឹងសម្រាប់គម្រោងដីឡូរបស់យើងគឺផ្លូវមេ15ម៉ែត្រនេះគឺយើងមានការរៀបចំជាសួនពុះចែកទ្រង់ផ្លូវបាទអញ្ចឹងសម្រាប់ផ្លូវមេនេះគឺយើងមានរៀបចំជាសួនពុះចែកទ្រង់ផ្លូវដែលយើងមានការដាក់រៀបចំជាបង្គោលភ្លើងបំភ្លឺផ្លូវពេលយប់ផងដែរអញ្ចឹងមានន័យថាសាច់ផ្លូវរបស់យើងគឺរហូតដល់10ម៉ែត្របាទអញ្ចឹងរហូតដល់10ម៉ែត្រយើងមានទុកចំណី2ម៉ែត្រសងខាងទៀតបាទអញ្ចឹងដើម្បីគាត់អាចចតឡាននៅចំហៀងអីបានអញ្ចឹងណាបាទអញ្ចឹងគឺល្អមែនតើបាទសម្រាប់អតិថិជនដែលគាត់ចាប់អារម្មណ៍គឺរស់រានបាទហើយមិនត្រឹមតែប៉ុណ្ណោះទេនៅក្នុងគម្រោងរបស់យើងក៏យើងមានរៀបចំជាបណ្ដាញទឹកស្អាតផងដែរបាទអញ្ចឹងយើងមានការរៀបចំជាបណ្ដាញទឹកស្អាតដើម្បីផ្ដល់ជូនទៅដល់អតិថិជនអញ្ចឹងគាត់បើសិនជាគាត់ទិញដីហើយគាត់សាងសង់ជាលំនៅឋានហើយគឺគាត់អាចមានទឹកដើម្បីប្រើប្រាស់តែម្ដងបាទមិនត្រឹមតែប៉ុណ្ណោះក៏យើងមានរៀបចំជាប្រព័ន្ធលូផងដែរបាទប្រព័ន្ធលូដើម្បីយើងបង្ហូរជាលូទឹកស្អុយអីចឹងណាបាទអញ្ចឹងសម្រាប់ប្រព័ន្ធលូនេះយើងរៀបចំដើម្បីការពារជន់លិចផងដែរបាទតែការពារជន់លិចដើម្បីវាមានប្រព័ន្ធទឹកច្បាស់លាស់អញ្ចឹងទៅគឺធ្វើឲ្យគម្រោងរបស់យើងគឺមិនភ័យខ្លាចនៅក្នុងការលិចលង់ទេហើយមិនត្រឹមតែប៉ុណ្ណោះការចាក់ដីបាទការចាក់ដីនៅក្នុងគម្រោងដីឡូសុកសានរបស់យើងក៏យើងមានការចាក់ដីខ្ពស់ផងដែរបាទយើងធ្វើការស្ទាបស្ទង់ជាមួយនឹងនីវ៉ូជាមួយនឹងផ្លូវជាតិផងដែរបាទអញ្ចឹងគឺយើងចាក់អត់ឲ្យទាបជាងផ្លូវជាតិទេបាទអញ្ចឹងគឺល្អមែនទែនសម្រាប់អតិថិជនដែលគាត់ទិញជាមួយនឹងគម្រោងដីឡូសុកសានចា៎បាទហើយរីឯចំណុចមួយទៀតដែលចង់ជម្រាបជូនហ្នឹងគឺតកតងទៅនឹងការបង់ប្រាក់បាទការបង់ប្រាក់គឺយើងមានច្រើនជម្រើសដើម្បីផ្ដល់ជូនទៅដល់អតិថិជនដើម្បីគាត់អាចនឹងមានចង់និយាយថាគាត់អាចមើលតកតងទៅនឹងកម្រិតចំណូលរបស់គាត់ហ្នឹងតើកម្រិតចំណូលរបស់គាត់ស័ក្តិសមជាមួយនឹងជម្រើសមួយណាបាទអញ្ចឹងគឺយើងមានជម្រើសនៃការបង់ប្រាក់ក៏ច្រើនផងដែរគឺរហូតដល់3ណោះបាទអញ្ចឹងសម្រាប់ការបង់ប្រាក់ទី1ហ្នឹងគឺតកតងទៅនឹងអតិថិជនដែលគាត់មានថវិកាគ្រប់គ្រាន់នៅក្នុងការបង់ផ្ដាច់បាទអញ្ចឹងសម្រាប់អតិថិជនដែលគាត់ធ្វើការបង់ផ្ដាច់គឺគាត់ងាយស្រួលទេបាទគាត់គ្រាន់តែកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរមកហើយនឹងថវិកាបាទហើយនឹងថវិកាគ្រប់ចំនួនជាមួយនឹងតម្លៃដីរបស់យើងមកអញ្ចឹងគាត់អាចមកដល់គាត់បង់ផ្ដាច់គាត់ទទួលបានការបញ្ចុះតម្លៃតែម្ដងបាទអញ្ចឹងតកតងនឹងជំរើសទី1គឺការបង់ផ្ដាច់ងាយស្រួលទេគាត់គ្រាន់តែមានលុយគ្រប់គាត់បង់តែម្ដងបាទប៉ុន្តែសម្រាប់ជំរើសទី2បាទសម្រាប់ជំរើសទី2គឺសម្រាប់អតិថិជនដែលគាត់មិនមានថវិកានៅក្នុងការបង់ផ្ដាច់បាទអញ្ចឹងបើសិនជាគាត់មិនមានថវិកានៅក្នុងការបង់ផ្ដាច់ទេអញ្ចឹងគាត់អាចជ្រើសរើសយកជំរើសទី2ដោយបង់ 50% នៅសល់ 50% ទៀតគាត់ធ្វើការបង់រំលោះរយៈពេល12ខែបាទអញ្ចឹងសម្រាប់បង់រំលោះរយៈពេល12ខែនេះគឺមិនមានការប្រាក់ទេបាទអញ្ចឹងក៏ងាយស្រួលដែរអញ្ចឹងបងប្អូនអត់ចាំបាច់ថាអីខ្ញុំបាទចង់ទុកលុយមកចំណែកដើម្បីធ្វើការរកស៊ីអីចឹងទៅហើយអញ្ចឹងយើងប៉ុន្តែគាត់ចង់បានដីអញ្ចឹងមានន័យថាគាត់នៅតែអាចទិញបានគាត់គ្រាន់តែមានថវិកាមួយចំនួនមកគាត់បង់ 50% ហើយនៅសល់ 50% ទៀតគាត់ចាំគាត់រំលោះរយៈពេលមួយឆ្នាំដោយមិនមានការប្រាក់អញ្ចឹងទៅបាទអញ្ចឹងមានន័យថាបើសិនជាគាត់រើសជំរើសជាប្រភេទចង់និយាយថាគាត់ស្រឡាញ់ប្រភេទ B បាទប្រភេទដីឡូរបស់យើងប្រភេទ B ហ្នឹងគឺ5 × 20 ម៉ែត្រជាប់ជាមួយនឹងផ្លូវ8ម៉ែត្របាទអញ្ចឹងគាត់អាចមានលុយត្រឹមតែ$4,450ទេបាទអញ្ចឹងគាត់ត្រឹមមានលុយត្រឹមតែ$4,450
គាត់យកមកបងជាមួយនឹងក្រុមហ៊ុនអញ្ចឹងនៅសល់ពាក់កណ្ដាលទៀតបាទនៅសល់ពាក់កណ្ដាលទៀតគឺគាត់ត្រូវបងមួយខែ$371ទេបាទអញ្ចឹងគឺងាយស្រួលបាទបង្កភាពងាយស្រួលទៅដល់បងប្អូនដើម្បីធ្វើការបងប្រាក់ជាមួយនឹងជំរើសទី2នេះផងដែរបាទរីឯជំរើសទី3បាទសម្រាប់ជំរើសទី3គឺសម្រាប់បងប្អូនប្រជាពលរដ្ឋដែលគាត់មិនមានថវិកាគ្រប់គ្រាន់ទាំង50%ទាំងបងផ្ដាច់គឺគាត់អត់មានលទ្ធភាពទេបាទអញ្ចឹងគាត់អាចជ្រើសរើសយកជំរើសទី3បាទជំរើសទី3នេះគឺជាការបងរំលោះដោយមិនមានប្រាក់កក់ទេបាទអញ្ចឹងមានន័យថាគាត់អត់ចាំបាច់ថាត្រូវតែមានប្រាក់កក់ទៅអាចទិញដីបានទេគឺមានន័យថាគាត់អាចពិនិត្យមើលថវិកាក៏ដូចជាកម្រិតចំណូលរបស់ពួកគាត់ហ្នឹងតើក្នុងរយៈពេលមួយខែបាទមួយខែតើគាត់ទូទាត់ចំណូលចំណាយទៅនៅសល់$228ដែរអត់បាទអញ្ចឹងបើសិនជាយើងមានថវិកា$228ក្នុងមួយខែក៏បងប្អូនអាចមកជួបជាមួយនឹងក្រុមហ៊ុនដើម្បីធ្វើការទិញដីជាមួយនឹងក្រុមហ៊ុនបានផងដែរអញ្ចឹងនេះគឺជាការបងរំលោះសុទ្ធបាទសម្រាប់ការបងរំលោះសុទ្ធនេះទៀតសោតគឺអតិថិជនគឺគាត់បងរំលោះរហូតដល់5ឆ្នាំឯណោះបាទអញ្ចឹងគឺធ្វើការបងរំលោះរយៈពេលវែងដើម្បីធ្វើឲ្យការបងជាប្រចាំខែរបស់ពួកគាត់ហ្នឹងគឺមានកម្រិតទាបបាទអញ្ចឹងនិយាយថាបើសិនជាយើងបងត្រឹមតែ2ឆ្នាំឬ3ឆ្នាំអីចឹងអញ្ចឹងក្នុងមួយខែគាត់ត្រូវការបងច្រើនបាទច្រើនជាង200ជាងបាទ228អញ្ចឹងបើសិនជាបងរំលោះរយៈពេល60ខែនេះគឺបងប្អូនអាចបងត្រឹមតែ$228ក្នុងមួយខែទេអញ្ចឹងបងប្អូនខ្លាចជាម្ចាស់ដីបានដូចគ្នាផងដែរបាទអរគុណច្រើនហើយសម្រាប់វគ្គនេះសូមផ្ដល់ទូនទីជូនទៅដល់វិធីការនេះហើយសម្រាប់វគ្គក្រោយខ្ញុំបាទនឹងជម្រាបជូនបន្ថែមទៀតទាក់ទងទៅនឹងព័ត៌មានផ្សេងៗជាមួយនឹងគម្រោងដីឡូសុកសានផងដែរបាទចាអរគុណច្រើនពីខាងលោកមីលៀបចាដែលតែងតែជម្រាបជូនតតងជាមួយនឹងព័ត៌មានថ្មីចាហ្នឹងហើយអញ្ចឹងសម្រាប់ជាមួយនឹងបងប្អូនដែលគាត់មានបំណងចង់ផ្លាស់ប្ដូរទីលំនៅចាឬក៏ចង់ទិញទុកឲ្យកូននៅចំនួនក្រោយៗទៀតគឺរស់រាន់ណាជាវជាមួយនឹងដីនៅខាងសុកសានដីឡូលំនៅឋានបានចាដែលមានតម្លៃសមរម្យចាចាប់ពី$8,900ឡើងទៅហើយឱកាសពិសេសសម្រាប់ជាមួយនឹងឱកាសបុណ្យអុំទូកបុកសំភារប្រាក់ខែខាងមុខនេះចាគឺមានការបញ្ចុះតម្លៃជូនរហូតដល់ទៅ10%ជូនដល់បងប្អូនទាំងអស់គ្នាអញ្ចឹងកុំឲ្យឱកាសដ៏មានតម្លៃនេះកន្លងផុតទៅណាចារស់រាន់ឡើងព្រោះថានៅតែប្រហែលថ្ងៃទេនឹងបញ្ចប់ជាមួយនឹងឱកាសនៃការប្រមូលសិននេះហើយចាអរគុណច្រើនចឹងសម្រាប់ជាមួយនឹងវគ្គនេះយើងរីករាយជាមួយនឹងវត្តចម្រៀងហើយគោរពជូនដល់ប្រិយមិត្តទាំងអស់ដែលកំពុងធ្វើការតាមដានស្ដាប់ចាគ្រប់ទីមជ្ឈដ្ឋានមិនថាតែបងប្អូនដែលគាត់នៅតាមបណ្ដាខេត្តបណ្ដាស្រុកផ្សេងឬក៏ស្ដាប់ជាមួយនឹងការផ្សាយផ្ទាល់របស់ Visual Speed FM 103.5 MHz ចាឬក៏បងប្អូនដែលគាត់កំពុងតែតាមដានជាមួយនឹងការ live ផ្ទាល់ពីខាងលោកមានលៀបណាចាគោរពផ្សាយជូនទាំងអស់គ្នាអស់ពីសេចក្តីនឹកសេចក្តីស្រឡាញ់ទាំងអស់គ្នាផងដែរណាដីលំនៅឋានសុកសានមានទីតាំងនៅសង្កាត់បំរីជាន់ខ្លាក្រុងស្ទឹងសែនខេត្តកំពង់ធំកណ្ដាលក្រុងកំពង់ធំជាដីលំនៅឋានល្អបំផុតសម្រាប់លោកអ្នកដែលចង់ផ្លាស់ប្ដូរកន្លែងរស់នៅនិងប្រកបអាជីវកម្មក្នុងក្រុងក្នុងតំបន់សក្តានុពលសេដ្ឋកិច្ចមានតម្លៃសមរម្យនិងឱកាសចំណេញខ្ពស់ព្រោះដីលំនៅឋានសុកសានមាន6គម្រោងស្ថិតនៅចំកណ្ដាលក្រុងចម្ងាយ900ម៉ែត្រពីដំរីជាន់ខ្លាក្រោយធនាគារអេស៊ីលីដាចូលពីផ្លូវជាតិលេខ6 200ម៉ែត្រផ្លូវចូលខាងមុខពង្រីកដោយគម្រោងអភិវឌ្ឍសង្កាត់មានផ្លូវបេតុងចេញចូលខ្វាត់ខ្វែងនិងមានផ្លូវកស៊ូព័ទ្ធពីខាងក្រោយកំពុងចាក់ដីបំពេញតាមស្តង់ដារមានប្លង់រឹងមានផ្លូវបេតុងទទឹង12ម៉ែត្រនិងមានផ្លូវចូលទទឹង8ម៉ែត្រមានបង្គោលភ្លើងនិងបណ្ដាញទឹកស្អាតជាកន្លែងមានហុងស៊ុយនិងខ្យល់អាកាសបរិសុទ្ធពីដងស្ទឹងសែនបញ្ចូលតម្លៃ 7% និងអាចបង់រំលោះប្រចាំខែនិងទទួលទិញដីនេះពីអតិថិជនវិញផងដែរសូមលោកអ្នកអញ្ជើញមកពិនិត្យមើលសក្តានុពលដីលំនៅឋានសុកសាននេះជាក់ស្ដែងនិងទទួលយកលាភសំណាងជាមួយយើងខ្ញុំសូមតាក់ទងលេខទូរស័ព្ទ017 555 279 015 555 479 088 7 555 479ច្រើនណាហើយខ្ញុំសប្បាយចិត្តបានជួបស្រីស្អាតណាស់ជួបគ្នាតាម Facebook ហ្នឹង
ឬអូនស្រីឈ្មោះតៃបងណាត់ស្រីតាម Facebook នឹងឬអូនស្រីឈ្មោះតៃណែបងណាត់ស្រីតាម Facebook ក្រុមធ្វើបែបទេពេលបានជួបមុខនៅក្រៅ Facebook ស្អាតមិនធម្មតាជីវ៉ាញញឹមមិនណាបងនេះជាកីឡាករមកពីខេត្តឆ្ងាយបងនេះជាកីឡាករណាមកពីខេត្តឆ្ងាយប្រកួតឆ្នាំនេះអារម្មណ៍ស្រស់ស្រាយបានរូបឆោតចាយកំឡាំងចិត្តទឹកចិត្តពេញពតែម្ដងនិយាយពីទឹកចិត្តពេញពតែម្ដងណាឆ្នាំនោះណាពេលថ្ងៃបងខំប្រឹងអុំជុំមុំនំបងដើរលេងពេលថ្ងៃបងខំប្រឹងអុំណាជុំមុំនំបងដើរលេងដើរគ្រប់កន្លែងឲ្យសពតែម្ដងនំពេញអត់ពុំទៅថ្ងៃទី3លាស្រីវិលទៅសងវិញអត់ពុំទៅថ្ងៃទី3ណាលាស្រីវិលទៅសងវិញចិត្តមិនចង់ឃ្លាតក្រមុំភ្នំពេញសន្យាវិលវិញនាំម៉ែចូលស្ដីអូនស្រីធ្វើជាប្រពន្ធនៅហើយបងដឹងតែទៅវិញប្រាប់ម៉ែប្រាប់ពុកឲ្យចូលស្ដីឲ្យណែហើយបងដើរលេងពេលថ្ងៃបងខំប្រឹងអុំណាជុំមុំនំបងដើរលេងដើរគ្រប់កន្លែងឲ្យសពតែម្ដងកណ្ដៃបងខ្លាចបងវិញនាំទៅផងអ្នកនំពេញអត់អុំទៅថ្ងៃទី3លាស្រីវិលទៅសងវិញអត់អុំទៅថ្ងៃទី3ណាលាស្រីវិលទៅសងវិញចិត្តមិនចង់ឃ្លាតក្រមុំភ្នំពេញសន្យាវិលវិញនាំម៉ែចូលស្ដីអូនស្រីធ្វើជាប្រពន្ធ